មក មិនចេះអាចយកដល់ងាំងលើ ប្រហែលប៉ុន្មានក្បាលមិញ ពីរបើពីរក្បីហ៎ ពី3ហ៎ បើចូលអាខាងនោះអានោះដេកយាមនុស្សវិញហ៎ ខាងណា សម្រី យាមរឿងមិន យាយើងដេកយ៉ាងនោះវាដេកក្បែរយើងយ៉ាងនេះ អឺ អូនេះដានឡើងទក់ហ្មង នោះ ផ្លូវវាឡើងទៅមិញពួកខ្ញុំជិះមកពីខាងនោះមក អូណាមកណា អូនេះវាចុះពីលើនេះ យកដាក់លោកលេងដើមជ្រៃយ៉ាងនេះដាក់អមដើមជ្រៃយ៉ាងនេះ បាទ កាលណាមិនចូលពីលើបានបានដើមជ្រៃ អញ្ចឹងហ៎ បាទ អូ ណាវាមួយយប់អីចឹងណា បាទទីបំផុតគឺយើងមកដល់កន្លែងគេងអើយជិះម៉ូតូតាំងម៉ោងប៉ុន្មាន ម៉ោង7ព្រឹក7 ឥឡូវយើងមកដល់គោលដៅគឺម៉ោង5អូមួយថ្ងៃនេះគឺជិះម៉ូតូរហូតតាំងពីស្រុកអូរ៉ាល់ខេត្តកំពង់ស្ពឺភូមិសំរោងរហូតយើងឆ្លង មកដល់ ទឹកដីចូលទឹកដីពោធិ៍សាត់ឥឡូវនេះគឺយើងកំពុងតែនៅទឹកដីពោធិ៍សាត់ហើយបើយើងបន្តទៅមុខទៀតគឺយើងនឹងចេញទៅដល់ទីរួមស្រុកក្រវាញទីរួមស្រុកភ្នំក្រវាញវគ្គនេះគឺជាវគ្គបញ្ចប់ ទៅខាងនោះវិញលើទៅខាងវិញទៅ បងបងជួយខាងនេះយើងចេញពីតំណាក់យើងបន្តទៅណា តទៅយើងទៅខ្នងស្រល់លឺខ្នងស្រល់ទី2 ខ្នងស្រល់ទី2 បាទ នៅនោះមានដើមស្រល់ច្រើនហ្មង មាន ចូលម្នាក់ឡើងប៉ល់ហើយណាអីគេបង បាទលំរៃ ពីកាលនេះមើល ចង់យកវិញ យប់មិញ បាទ ចឹងត្រូវហើយ ទៅ ចោះទៅដល់ក្រោមកន្លែងយើងគេងហ្នឹង បាទ លឺសូព្រឹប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 រហូតហ្នឹង បាទ អូឡើងប៉ល់អស់ហើយណា ដល់ហើយ ពូដើរចូលតិចមើលសំហើយណាណែគ្រាន់តែដានជើងគាត់ទេណានេះហ่ะដូចឡានបែនអញ្ចឹងហ่ะ OK OK អឺថ្ងៃនេះមាន trip ទៅកាន់ភូមិសំរោងដែលកាលពីឆ្នាំមុនខ្ញុំបានទៅម្ដងហើយឆ្នាំមុនខ្ញុំទៅហត់ទឹកធ្លាក់ដូនទាវដែលមានកម្ពស់រហូតទៅដល់ជិត100ម៉ែត្រដែលនៅភូមិសំរោងវាយើងធ្វើដំណើរទៅតាមផ្លូវទៅក្នុងផ្សារដែរទេតែគ្រាន់តែថាពេលដែលយើងទៅដល់ទេទឹកពុះគឺយើងបត់ស្ដាំមានផ្លូវទល់មុខទេទឹកពុះហ្នឹងយើងបត់ស្ដាំជិះចូលទៅរហូតទៅយើងនឹងទៅដល់ភូមិសំរោងហើយបាទហើយថ្ងៃនេះដែរគឺខ្ញុំមកទៅទឹកធ្លាក់ដូនទាវទេគឺខ្ញុំទៅកន្លែងមួយផ្សេងទៀតដែលប្រជាជននៅតំបន់នោះហៅថាវាលស្រល់ហើយតាមអ្វីដែលខ្ញុំបានសាកសួរគាត់គឺគាត់ថាវាលស្រល់នោះគឺធំមែនទែនធំខ្លាំងនេះជាអ្វីដែលគាត់បាននិយាយប្រាប់ខ្ញុំឯណាប្រជាជននៅក្នុងតំបន់ហ្នឹងគាត់ប្រាប់ខ្ញុំឯងខ្ញុំក៏មិនទាន់បានទៅដល់ដែរព័ត៌មាននេះខ្ញុំទទួលបានតាំងពីឆ្នាំមុនប៉ុន្តែខ្ញុំអត់មានពេលទៅ Yes ខ្ញុំគឺអត់មានពេលឥឡូវខ្ញុំទៅតែទំនេរទេអញ្ចឹងហើយយើងចាំមើលវីដេអូទាំងអស់គ្នាថាតើវាលស្រល់នោះវាពិតជាធំដូចអ្វីដែលគាត់និយាយប្រាប់យើងមែនឬក៏អត់ប៉ុន្តែខ្ញុំសួរគាត់ទៅគឺមានបងប្រុសម្នាក់គាត់ធ្លាប់មកលេងគិរីរំដែរគាត់ធ្លាប់មកលេងគិរីរំហើយគាត់ថាវាលស្រល់នោះគឺធំដូចគិរីរំអញ្ចឹងតលតែជិះម៉ូតូទៅផុតអញ្ចឹងណាគាត់ថាតលតែជិះម៉ូតូព្រោះវាធំខ្លាំងអញ្ចឹងហើយមួយទៀតហើយវាមានអាកាសធាតុវាស្តៀងទៅនឹងគិរីរំអញ្ចឹងមានចុះអាប់មានអីអញ្ចឹងណាបងប្អូនហើយត្រជាក់ឥឡូវហ្នឹងហើយថ្ងៃនេះគឺមកស្រាយចម្ងល់ចេញហើយដែលព័ត៌មាននេះគឺទទួលបានមកយូរដែរហើយប៉ុន្តែគឺអត់មានពេលនឹងទៅថតនឹងទៅលេងឥឡូវមានពេលហើយអញ្ចឹងបងប្អូនទាំងអស់គ្នាអាចនឹងតាមដានទស្សនាវីដេអូទាំងអស់គ្នាថាតើស្ថានភាព ផ្លូវក៏ដូចជាអាកាសធាតុក៏ដូចជាបរិយាកាសក៏ដូចជាទេសភាពនៅតំបន់នោះតើវាស្រស់ស្អាតនិងល្អដល់កម្រិតណាហ្នឹងហើយហើយខ្ញុំសង្ឃឹមថាវានឹងដូចអ្វីដែលបងប្អូនប្រជាជនដែលគាត់និយាយប្រាប់ខ្ញុំណាហ្នឹងហើយខ្ញុំសង្ឃឹមថាអញ្ចឹងវានឹងល្អដូចអ្វីដែលគាត់ប្រាប់ពេលឥឡូវខ្ញុំឡើងមកដល់ផ្លូវជាតិលេខ4ហើយខ្ញុំត្រូវធ្វើដំណើរឆ្ពោះទៅកាន់ទីរួមខេត្តកំពង់ស្ពឺទៅកាន់ស្តុបក្បាលមនហើយយើងបត់ស្ដាំដើម្បីឆ្ពោះទៅកាន់ផ្លូវទៅកាន់ភ្នំក្នុងសាហ្នឹងហើយហើយយើងជិះរហូតទៅឆ្ពោះទៅដល់រង្វង់មូលស្រុកអរ៉ាល់ដែលគេហៅថាអ្នកប្រជាជននៅក្នុងតំបន់គាត់ហៅថារង្វង់មូលកទួតទួតអញ្ចឹងណាហ្នឹងហើយប្រជាជននៅក្នុងតំបន់គាត់ហៅអញ្ចឹងឥឡូវដល់ថ្នល់ទៅតឹងហើយថ្នល់ទៅតឹងហើយជិះមួយសន្ទុះទៅដល់ព្រៃផ្ដៅព្រៃផ្ដៅហើយទីរួមខេត្តកំពង់ស្ពឺអត់បានញ៉ាំបាយមេក្តៅបន្តិចអូឡានច្រើនមែនអូខ្ញុំភ្លេចប្រាប់ទៅថាថ្ងៃនេះយើងមានសមាជិក3នាក់ខ្ញុំបងរិទ្ធហើយនឹងមិត្តភក្តិគាត់ប៉ុន្តែដោយសារតែពួកគាត់ថ្ងៃនេះពួកគាត់ធ្វើការហើយម៉ោងប្រហែលជា2ទៅ3បានគាត់ចេញមកខ្ញុំរួចដៃខ្ញុំក៏សម្រេចថាខ្ញុំមកចេញមកមុនទៅបាទណាមួយខ្ញុំត្រូវទៅទិញមកហូបទិញអីសម្រាប់យកទៅផងអញ្ចឹងខ្ញុំមកមុនស្រួលដើម្បីបានរៀបចំអីពួកគាត់មកមិនបាទនៅកន្លែងនេះទៅគឺគាត់ direct ទៅកាន់ភូមិហ្មងហើយស្អែកយប់នេះគឺយើងសម្រាកនៅភូមិថ្ងៃស្អែកពេលព្រឹកទើបយើងចាប់ផ្ដើមចេញដំណើរទៅកាន់វាលស្រល់ហ្នឹងដោយសារតែ យើងធ្វើអញ្ចឹងវាស្រួលមួយយ៉ាងត្រង់ថាយើងអត់ចាំបាច់ហត់ងើបពីព្រលឹមនៅព្រឹកថ្ងៃស្អែកងើបពីម៉ោង3ម៉ោង4អីចឹងណានិយាយនេះគឺថ្ងៃហ្នឹងគឺយើងទៅគេងនៅភូមិទៅព្រលឹមឡើងយើងក្រោកមកធម្មតាម៉ោង6អញ្ចឹងទៅហើយយើងរកអីញ៉ាំយើងរៀបចំអីវ៉ាន់រៀបចំស្អីហើយយើងចេញដំណើរទៅកាន់វាលស្រល់តែម្ដងហ្នឹងហើយយើងធ្វើអញ្ចឹងទៅវាអត់សូវរៀងហត់ខ្លាំងអត់សូវអត់ល្ងុយបាទយើងមានពេលសម្រាប់បានរៀងគ្រប់គ្រាន់អញ្ចឹងណាបងប្អូនហើយខ្ញុំរកបាយញ៉ាំសិនរកបាយញ៉ាំសិនឃើញកន្លែងញ៉ាំបាយហើយបានបាយញ៉ាំហើយស្លម្ជូរបាយអូឥឡូវបាយហើយហើយអូកាហ្វេកាហ្វេមួយកែវទៀតសិនតន់បានញ៉ាំកាហ្វេមួយថ្ងៃនេះមួយព្រឹកនេះតន់បានញ៉ាំទៅវារៀងដូចរៀងលេឡាលេឡាលេឡាអញ្ចឹងអូកាហ្វេតិចសិនពេលខ្ញុំតែងតែញ៉ាំគឺនៅហុយខ្ញុំញ៉ាំនៅកែងស្តុបច្បារមនក្រាសាំងកាល់តិចកាហ្វេផ្លឹះបាយបងស្រីមិញស្លមកជូរឆ្ងាញ់គាត់មានរបៀបមកជូរព្រៃដាក់ម្រាប់ព្រៅមួយហើយសាច់គោអែមឆ្ងាញ់ហើយគាត់លក់ធូរថ្លៃទៀតខ្ញុំញ៉ាំមិញនេះបាយមួយចានស្លរួមមួយមុខហ្នឹងហើយទឹកសុទ្ធដបធំម្ដងអស់តែ8000ទេអញ្ចឹងបានន័យថាបាយម្ហូបគាត់លក់តែ6000ទេអញ្ចឹងវាសមរម្យមែនតើហើយខ្ញុំមកដល់ស្តុបច្បារមននេះស្តុបច្បារមនគឺនៅខាងមុខនេះខ្ញុំចាក់សាំងមកពេញហើយញ៉ាំកាហ្វេមួយកែវហើយយើងចេញពីហ្នឹងទៅយើងមកស្ដាំទៅយើងឡើងទៅកាន់ផ្លូវទៅកាន់ខ្នងសាហ្នឹងចាក់សាំងមកពេញឲ្យហើយហើយបានទៅដល់ភូមិស្អែកឡើងចាក់មកពេញទៀតទៅយើង OK ចាក់សាំងហើយសិនសុំធម្មតាមកពេញហ្មងសុំ ABA ហ្មងអស់ហ្មង2.88សុំដុល្លារមកយកកាហ្វេមកកែវសិនអូនសុំកាហ្វេដោះគោស្ករ50កាហ្វេចាស់តបពីដាក់កាហ្វេមួយហើយរៀងស្រឡះតិចឥឡូវគឺត្រូវបន្តដំណើរទៅកាន់រង្វង់មូលស្រុកអរ៉ាល់ឬក៏ជាជននៅក្នុងតំបន់គាត់ហៅថារង្វង់មូលកន្ទួតអូពាក់វ៉ែនតាទៅរៀងស្រួលភ្នែកតិច ចាំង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 ដល់ហើយនៅពេលដែលយើងចេញពីស្តុបច្បារមនហ្នឹងយើងបត់មកស្ដាំមកយើងជិះមកប្រហែលជា5នាទីយើងនឹងឃើញផ្លាកពណ៌ខៀវមួយនោះបើយើងទៅត្រង់គឺយើងទៅក្រាំងជែកអានោះផ្លូវហ្នឹងអាចចេញដល់ជ្រាវដែរតែយើងបត់ឆ្វេងនេះគឺយើងទៅរង្វង់មូលស្រុកអរោគឺផ្លូវទៅកាន់ខ្នងផ្សារហ្នឹងណាបាទទេទឹកពុះហ្នឹងអញ្ចឹងយើងត្រូវបត់ឆ្វេងនេះបាទហើយយើងរត់ផ្លូវនេះត្រង់រហូតត្រង់រហូតទៅចង្ងាយប្រហែលជាចង្ងាយអាចប្រហែលជា50គីឡូយើងនឹងទៅដល់រង្វង់មូលស្រុកអរ៉ាល់ហើយ ឥឡូវខ្ញុំមកដល់រង្វង់មូលស្រុកអរ៉ាល់ហើយដែលប្រជាជននៅក្នុងតំបន់ហៅថារង្វង់មូលកន្ទួតបាទដែលមានរូបដំរីជាសញ្ញាសម្គាល់ឥឡូវខ្ញុំទិញសាច់គោតិចទិញសាច់គោតិចទិញបន្លែមួយចំនួនសិនដើម្បីយកទៅធ្វើម្ហូបតបពីខ្ញុំទិញសាច់គោហើយនឹងបន្លែមួយចំនួនហើយគឺយើងត្រូវបន្តដំណើរមកតាមរង្វង់មូលនឹងមកត្រង់ទៀតមកគឺដល់ផ្លូវដីម្ដងហើយតែផ្លូវដីគឺឃើញថាគេត្រាសេស្មើល្អស្អាតមែនទែន មិញទិញតែសាច់គោហើយបន្លែមួយចំនួនចេញពីផ្សារកទួតឬក៏រង្វង់មូលស្រុកអរ៉ាល់នេះមកយើងត្រូវបន្តមកតាមផ្លូវមកក្នុងផ្សារដែរទេហើយយើងត្រូវជិះទៅហើយជា10គីឡូទេ10គីឡូបន្តិចបន្តួចទេយើងនឹងទៅដល់ទេតពុះហើយបន្ទាប់មកបើយើងបត់ស្ដាំផ្លូវទល់មុខទេតពុះហ្នឹងគឺយើងបត់ស្ដាំចូលទៅក្នុងទៅយើងចូលទៅក្នុងប្រហែលជា15គីឡូយើងនឹងទៅដល់ភូមិសំរោងហើយបាទហើយយប់នេះគឺខ្ញុំសម្រាកនៅភូមិសំរោងសិនតទៅស្អែកពេលព្រឹកទើបខ្ញុំបន្តដំណើរទៅកាន់វាលស្រល់ហ្នឹងបាទព្រោះឥឡូវស្មាននេះគឺយើងអាចទៅបានទេព្រោះបើតាមអ្នកភូមិគាត់ប្រាប់ថាផ្លូវធ្វើដំណើរវារៀងពិបាកអញ្ចឹងគឺយើងអាចនឹងទៅអត់តាន់ទេព្រោះយើងទៅឥឡូវហ្នឹងអញ្ចឹងស្អែកពេលព្រឹកយើងក្រោកចេញពីព្រលឹមទៅយើងដល់រហូតទៅដល់វាស្រល់មកយើងដល់ស្ពានដែកហ៎អូ it's not good អូផ្លូវសានមែនតើឡើងល្វឹងហ្មងខានមកយូរហើយឈុះឡើងសានមែនតើមកអែមទេសភាពកសាបងប្អូននោះគឺខ្នងផ្សារនោះខាងឆ្វេងដៃខ្ញុំនោះគឺខ្នងផ្សារហើយភូមិសំរោងដែលខ្ញុំត្រូវទៅនឹងគឺនៅខាងស្ដាំនេះភូមិសំរោងនៅខាងស្ដាំនេះឥឡូវខ្ញុំត្រូវយកអំពៅខ្ញុំឲ្យអំពៅគាត់ឡើងពីអរ៉ៃមកដើម្បីទៅកន្លែងហ្នឹងមួយខ្ញុំគេកាយអរ៉ៃមកដល់ហើយបាទអូដាក់ស្នប់ដល់ទៀតអូខេឥឡូវខ្ញុំបានជួបអំពៅហើយយើងត្រូវនេះមុខទេទឹកពុះនេះគឺផ្លូវបត់ឆ្វេងនេះបើយើងមកពីកទួតវិញបត់ស្ដាំយើងជិះតាមផ្លូវហ្នឹងទៅត្រង់រហូតទៅយើងនឹងទៅដល់ភូមិសំរោងហើយបាទបងប្អូនយើងមួយចំនួនប្រហែលជាអត់ដែលបានចូលមកខាងហ្នឹងទេមើលទៅបាទនៅខាងហ្នឹងក៏មានកន្លែងដើរលេងដែរណាខ្ញុំមកថតជើងមុនណាទឹកធ្លាក់ដូនទាវហ្នឹងកម្ពស់វាឡើងកម្ពស់ចង់100ម៉ែត្របងប្អូនទាំងគ្នាហើយបើបងប្អូនទាំងគ្នាមកចំខែវស្សាវិញអូយមិននិយាយទេគឺថាស្អាតខ្លាំងមែនតើហើយបាទគឺថាស្អាតមែនតើហ្មងឃើញថាផ្លូវចូលមកកាន់ភូមិសំរោងបាទនៅដើមរដូវវស្សានេះគឺថាស្អាតខ្លាំងមែនតើហើយឡើងបៃតងស្អាតមែនតើអូយ the best ស្អាតណាស់ស្អាតណាស់ Yes ឥឡូវខ្ញុំបានមកដល់ភូមិសំរោងហើយ។ បាទគឺជាភូមិដែលខ្ញុំត្រូវសម្រាកនៅយប់នេះតបពីយើងជិះពីនេះមកពីទេទឹកពុះមកឥឡូវខ្ញុំដល់ផ្ទះលោកគ្រូសីហ៎ផ្ទះដែលខ្ញុំត្រូវសម្រាកយប់នេះជំរាបសួរមិញជំរាបសួរបាទទៅរកអ្នកណាគេញ៉ាំអាហារពេលព្រឹកមុនចេញដំណើរទៅក្នុងស្រល់មានវត្តមាន guide មកពីអរ៉ែងចូលរួមអាហារតាមជនបទថ្ងៃនេះ សាច់សាច់គោ អីគេ ហើយរបត់ ចាក់សាច់គោហ៎ សាច់គោ សាច់គោហ៎ យ៉ា យ៉ាអូយ៉ាទៀតគោលដៅដែលយើងត្រូវទៅថ្ងៃនេះគឺថ្មីទាំងអស់គ្នាសូម្បីតែខ្ញុំក៏ខ្ញុំអត់ដែរទៅដែរអញ្ចឹងយើងត្រូវត្រៀមបងបាយដួសអอกមកនេះពេញបងដាក់ពេញចាំដួសថែមទៀតចាំទៅដួសនៅឆ្នាំងក្រោយទៀតអញ្ចឹងអ្វីដែលយើងត្រូវត្រៀមយើងបាយសម្រាប់ញ៉ាំពេលថ្ងៃត្រង់ត្រូវតែមានគ្រប់គ្នាបើទោះបីជាមិនមកក៏យើងមានបាយញ៉ាំស្រាប់ស្រួលព្រោះយើងអត់ដឹងថាតើយើងចំណាយពេលប្រហែលម៉ោងពីភូមិទៅដែលទៅដល់គោលដៅដែលហៅថាវាលស្រល់ហ្នឹងណាយើងត្រូវចាប់បាយមួយគោបាទគាត់ហូបទេគាត់ចេះទេបាទគាត់អត់ចេះគាត់ចេះយូរយូរហូបម្ដងនេះហើយបើហ្នឹងហើយចិត្តសាលារៀនបាទបងបាទអរគុណបង អីនោះហូបបាយហូបអីហ្នឹងចា ហើយបងហើយបាទហើយមុននឹងមិញគាត់ឆាតាពាំងឆាអីហើយមកហើយលោកគ្រូគាត់មកដល់ហើយបាទ ហើយតាណាវិញហ្នឹង ខ្ញុំទៅបេះស្វាយបេះស្វាយ អូអូបាទ ទៅតាមផ្លូវហ្នឹងដែរ បាទបង ហ្នឹងដល់ឡើងមានបត់ចូលហ្នឹងដល់ទេចុះសុខបាយខ្ញុំទៅមុន បាទបាទបងគ្រូអរគុណមកឡើងជីដៅកាហ្វេមួយសិនមុនចេញដំណើរទៅក្នុងស្រល់ម៉ានលិចរត់មិញ លិច មកលិចទេ បាទ អបខ្ញុំដឹងម៉ែនេះពីស្ពឺមកមានអាដបធំនេះមួយទៀតទេដបទៅទេហ្នឹងហើយខ្ញុំដាក់ឲ្យខ្ញុំពីរដបហ្នឹងទៀតមកអូខ្ញុំថែមទៀតខ្ញុំ OK mission យើង start ចាប់ផ្ដើមចេញដំណើរ OK ឥឡូវយើងចាប់ផ្ដើមចេញដំណើរហើយយើងធ្វើដំណើរពីភូមិសំរោងនេះទៅកាន់ភូមិកវិដែលនៅខាងចុងនៅជើងភ្នំខាងនោះហើយបន្ទាប់មកយើងចូលទៅយកសហគមន៍ដែលគាត់ជាប្រជាជនរស់នៅក្នុងតំបន់ហ្នឹងឲ្យយើងឲ្យជូនយើងទៅភ្លេចមន់មិញហ្នឹងភ្លេចមន់ភ្លេចរបស់សំខាន់ទៀតស្បៀងតើបងទៅមុខហ៎បងទៅមុខស្អាតទៅមុខមានស្ពានមួយទៀតភ្លេចអីភ្លេចស្បៀងនៅតំបន់នេះអាចនិយាយបានថាវាផុតពីភ្នែកភ្ញៀវទេសចរច្រើនខ្លាំងមែនទែនហើយតំបន់នេះគឺស្អាតអូទឹកឡើងថ្លាទឹកឡើងថ្លាមែនទែនអូស្អាតហ៎នៅបងអែមែននៅខាងនោះដែលយើងត្រូវទៅខ្ញុំឲ្យបាយមើល map មិញហ៎បាទវានៅអាចន្លោះកដាហ្នឹងហ៎បងអូលំមកបាត់ហើយរ៉ែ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 បាត់ហើយឥឡូវយើងមកដល់ផ្ទះលោកពូប្រធានភូមិនៅភូមិក្រវៀកនេះហើយយើងហើយកាយក៏គាត់អ្នកនៅនេះដែរជាក់ជុំហ្មងគ្រូជំរាបសួរបងប្រុសដែលគាត់ជាកាយនៅខាងភូមិក្រវៀកនេះដែលគាត់ត្រូវធ្វើដំណើរទៅជូនពួកខ្ញុំទៅវាលស្រល់នេះ Hello បង លីត្រទៀត បាយសកល1លីត្រហ៎ បាទ ម៉ូតូបាយ1លីត្រអ្វីហ្នឹង មិនខ្ញុំចាក់3លីត្រ ម៉ូតូបាយមកពេញ3លីត្រហ៎ បាទ អូតែត្រូវសកល1លីត្រអញ្ចឹងទៅមកគ្រប់ហ៎ ហើយខ្លះវាខ្លះចូលឆ្ងាយទៀត អញ្ចឹងហ៎ បាទ ខ្ញុំសកលដែរតែខ្ញុំសកលតែ2ដប បាទអីទេ ព្រោះម៉ូតូខ្ញុំអានេះវាច្រើនលីត្រ បាទ អញ្ចឹងអានេះវា3លីត្រអត់អីទេសកលសម្រាប់3ម៉ូតូគ្រប់អីចឹង ដើរក្រៅជ្រើទៅកន្លែងតំបន់ទេសចរ បាទដើរលេងហ្មងដើរថតដើរលេងទៅរោ លែងទៀវនេះក៏ទៅដែរ បាទខ្ញុំមកនិយាយដំបូងបំផុតខ្ញុំមកចែកអំណោយនៅសាលាសំរោង ឡានតម្រង បាទដល់ពេលហើយទៅលោកគ្រូគាត់ប្រាប់ថានៅហ្នឹងមានទឹកធ្លាក់គាត់ប្រាប់យូរហើយតែតំបានមករវល់វិញបាទតំបានមកថតមើលវា ហើយវា អត់អីទេ ចិត្តដែរបាទអត់អីទេ វាធម្មតាព្រៃភ្នំវានៅអរ៉ែងនៅសម្បូរដែរតែអត់ងាយដែរបានជួបវាទេងាយទេ ឮតែសំលេង ឮតែនេះវា បាទ វាដើរមកតំណាក់ដើរមកអីដែរ បាទ អូ ជួនកាលវា តែយប់ឡើង វាយយើងរំយើងដែរហ្នឹងណា ពេលតែយើងអត់នៅទៅអី ពេលយើងអត់នៅ អូ បាទបើលឺមាត់យើងនៅវាអត់ធ្វើអី យើងយប់ឡើងដុតភ្លើងទៅវាមិនមកទេ បាទ ទេនៅសបោហ្នឹង នេះនឹងប្រហែលក្បាលហ្នឹង អញ្ចឹងហ៎ លឺតែស្រែកពេញព្រៃ វាចុះពីកវាញមកអញ្ចឹង ក្បាញ បាទមានបើសបោវាមានតែវាចុះមកពីកវាញវិញទេគេអញ្ចឹងបងអរគុណច្រើនបងអាចជួបគ្នាវិញបង បាទ អូនៅតាមផ្លូវព្រែកនេះស្អាតមែនតើបងប្អូនដើមព្រែកនេះអឺបងហ្គាយរ៉ៃចាំខ្ញុំបងបងហ្គាយរ៉ៃនេះហ្គាយកវាដល់ហ៎ Oh my God. តោះមេខាងហ្នឹងទៅឃើញប្លោះឡើងឯងឡើងមកស្រួលអូអូតោះបងអាយ៉ាអែមដែរណាបងប្រឡង អូអូជ្រៅដែរមិញអូ my God. ហ៊ូ អែមអែមអែមអូវ៉ាវអូទឹកឡើងថ្លាវ៉ាវស្អាតណាស់អូអូអែមអែមណាស់បងប្អូនអើយជាតិមែនតើហ្មងផ្លូវអូ the best ហើយតាមផ្លូវជិះគឺ off road លេងសប្បាយមែនតើអ្នកដែលចូលចិត្តជិះម៉ូតូ off road លេងអីធានាថាពេញចិត្តតែម្ដង អឺមកមិនតាន់ហ្មងមកខ្ញុំមកជួយថតទេណាខ្ញុំមិនមែនមកលើកទេណាបែកគេបែកនេះគៀកម្រិតចឹងហ៎ អីគេបងមិនបង ដល់មុខដល់មានបានមួយច្រាំង ច្រាំងកពុះបងណា វាប្រកបមុំដែរណា មកមកហ៎អូទាំងបែកចាំគាត់ហ៎ជួយលើកម៉ូតូ បាទ ធ្វើបាបកាយខ្ញុំមកពីអរ៉ែងហ៎អឺលោកគ្រូទៅមួយរាប់មួយ អូឃើញលោកគ្រូដួលមួយមកដល់ដួលទាំងអស់គ្នាចឹងមិនសុបាយដួលដល់ងរិតគាត់តូចចិត្តងាប់អូអែមកដល់រួចអត់ទេគ្រូអើយមែន អត់រួចលេងអើគ្រូដល់គ្រូជួយបូមទៀតខ្ញុំតិចតិចអូខេអូមិញចឹងបានលោកគ្រូគាត់ដួលគាត់ជន់គាត់ជន់ខុយជន់ខុយអូអែមអូអែមអែមអូល្អខ្លាំងណាស់អូអូយអូច្រើនមែនទែនអូវូអូអូវាយបង សាលានេះគឺធាក់ត ឡើងដល់រួចតែទៅនោះមិញទេវាអត់ប្រឡងអត់អីអត់អីគ្រូអត់អីខ្ញុំអោនបានអត់អីគ្រូទៅចុះអូស្អាតហ៎អូអូវ៉ាវហូហូញាក់សាច់បេសអែមអែមអែមខ្លាំងណាស់ យ៉ាឥឡូវយើងបានឃើញដើមស្រល់ហើយបងប្អូនអូពិតជាអត់នឹកស្មានទេថានៅចន្លោះរវាងភ្នំអរ៉ាល់ចន្លោះរវាងភ្នំអរ៉ាល់ជាមួយនឹងឧទ្យានជាតិជួរភ្នំកវាញយើងគឺមាននៅខាងក្រោយឧទ្យានជាតិជួរភ្នំកវាញហ្នឹងដែលវានៅក្បែរនឹងភ្នំអរ៉ាល់ដែរវាមានដើមស្រល់ច្រើនមែនទែននោះឥឡូវខ្ញុំជិះមកជិតដល់ហើយអានេះវាលតូចទេមានអាវាលធំមួយទៀតទៅហួសនឹងទៀតមានវាលធំមួយទៀតអែមអូបាស់ស្រល់ហើយបងដល់ស្រល់ហើយនោះណាបងជុំយ៉ាអូតោះហើយបង តាំងពីមកខាងនោះមាន2ដើម អានេះច្រើនគ្រូអានោះខ្ញុំឃើញដែរវាយ៉ាងតិចតិចបងបង ក្រោមដើមសបោសបោ តោះឡើងបេះ សៃទៅ អូទូសៃទៅអានេះវាទូចគ្រូអបងវាស្រល់ នេះចាប់ដើមវាជាយ៉ាងហូត អញ្ចឹងហ៎ បាទ អានេះអាទូចឯងធំមួយទៀតឯង ដល់នោះ ធំ ថាទី1ដល់ទីញ៉ាំបានថាតទៅទី2នឹងមក អាធំហ្នឹងហ៎បងអាធំហ៎ បាទ ហ្នឹងទៅអាហ្នឹងប៉ុន្មានម៉ោងទៀតដល់2ម៉ោង3ម៉ោងទៀតហ៎ អានឹងកង2ម៉ោង3ម៉ោងទៀតដល់ ទូខ្លាំងគ្រូហ៎អូតោះចូលតាក់មួយទៀតហើយអូវីដេអូនេះទុកលក់សិនណា បាទអូដើមស្វាស៊ីអស់ហើយណាចុំបងប្រឡូកលេងមិញទៅក្រោយនោះមិញឡើងដល់កចុះមកបងប្រឡូកលេងអស់តួបើចុះអានោះមិញ ហើយមកខាងនេះអត់មក ខ្ញុំលឹបអូបងគាត់អាងកំពង់សម្ាំងមកខ្ពស់បាទជុំអរិបងកាច់ឆាវបលុតវាបានអត់អីទេបងកាច់ឆាវបលុតវាបានអញ្ចឹងហ៎មកបងមួលមកមួលមក ហុកយកបងនេះ តោះតោះបងមួយពីរអូជិះនេះដែរមកមួយបីបងមួយបីអត់អីអត់អីអត់ដួលអត់ដួលខ្ញុំយកឡើងខ្ញុំយកឡើងមួយទៀត ជើងដល់ជើងជាប់ជើង ជាប់ជើងណាបងតោះ នេះលើកង់មុខនេះអត់ពីធัว ទៅខាងនោះវិញលើទៅខាងវិញទៅ បងបងមកជួយខាងនេះតោះបងតោះមួលបងចុះ ហើយ អត់អីទេឡើងទួលនេះអឺនេះវាប្រឈរវាតិចទៅវាហូរទឹកចេញវិញហើយ លោកនេះខែខែនេះ ជប់ជើងអត់ជាប់ បងប្រឡែងសិនបងបាយប្រឡែងចុះអត់អីហ្នឹងហើយឲ្យបើឡើងមកបើឡើងមកបើឡើងមកលើមក លេងទៅ ទៅមុខទៀតទៅផុតតិចទៅផុតតិច ដេមក អឺដេកអត់ខាតទេទឹកចូលកំពង់សម្ាំងហើយរុញសិនចាំប្រឈរវាឲ្យវាហូរទឹកអស់វាចាក់មកបងណាអញ្ចឹង អូ អញ្ចឹងមកទឹកវាហូរចេញអស់ហើយឃើញទេនោះមកហើយ គាត់ស្មាំងគាត់លៀកបីមកនេះ ឆេះមក តោះណាឲ្យវាអស់មកស្ទុះហ្នឹងគ្រូ ខ្ញុំដាក់លេខហើយ ដួលមិញគាត់ អត់ដួលទេល្អិលថយទៅក្រោយ គាត់ចុះខុសផ្លូវអត់ខ្ញុំខំបើកមុខហើយយីមកវាងយើងគ្នាមកអត់អីឡៃតាមបងឯងផ្លូវហោះហោះទៅហោះ មកស្ទៀវនោះព្រៃដែរ ហើយ បានតម្លាក់គាត់យ៉ាងទៅគ្នាដល់ហើយហ្នឹងគៀងហ្មង ជួយឲ្យដោះលេងចៃចុយ ជួយលេងគ្នា អីឯងស្មាគេធ្វើស្អីគេដោះលេង លីយ៉ា លេងគ្នា ដេមកចូលខុសផ្លូវតាមបង្រិតបង្រិតទៅពូណាហ្នឹងណោះ បាទអត់ទេខ្ញុំឈប់ឲ្យគាត់ធ្វើហ្នឹងតាឲ្យឈប់ចេះមិនវាយទល់កើតមិនឃើញទេតិចតិចហ្នឹងអញ្ចឹងទៅវាខៃទៅហើយ ដាក់មុខស្មានដែរ អូប្លាអូប្លាបងអើយអូឆ្ងាញ់ហ៎បងអត់ចេះហ៎អូឆ្ងាញ់ហ៎ជាតិហ៎ជាតិហ៎បងឈ្មោះអីបង ម៉ៅ ឈ្មោះម៉ៅ អូម៉ៅហ៎បង បាទ ហ្គាយនៅខាងភូមិអីហ៎បង ភូមិកវៈ អូកាវីអូ បាទអូបន្លា អូបងប្អូនបានឃើញហើយនេះគឺសុទ្ធតែជាដើមស្រល់ប៉ុន្តែវាមិនមែននៅគិរីរម្យឬក៏នៅខ្នងផ្សារឬក៏នៅខ្នងក្រពើទេប៉ុន្តែដើមស្រល់នេះគឺស្ថិតនៅខាងក្រោយនៃភ្នំមរ៉ាល់តំបន់នេះវាស្ថិតនៅចន្លោះរវាងឧទ្យានជាតិជួរភ្នំក្រវាញហើយនឹងភ្នំមរ៉ាល់ដែនជម្រកសត្វព្រៃភ្នំមរ៉ាល់ខ្ញុំអត់នឹកស្មានថានៅតំបន់នេះមានដើមស្រល់ទេបងអូ my god អូ my god អូផ្លូវសាហាវទៅសាហាវបងប្អូនញាក់សាច់មកផ្លូវអូឡើងរហូតបាយបានមួយហើយ ចាថាវាទឹកជ្រៅអានោះថ្មទៀតឡប់ លើកលើក បងលើកដល់បែប មានបញ្ហាបងប្អូនដល់ទីតាំង ថ្ងៃហីផ្លាច់ទឹកទៀតហីលុកទៀត បងទុកនៅពីក្រោយបងនៅពីក្រោយទៅសុំមកនៅពីក្រោយបងនៅពីក្រោយកំពុងជួយទុកទៅបងជួយបងអេអូជួយមកទឹកខ្លាំងដែរហ្នឹងមកបងជីហើយ ហ្នឹង គាត់ណាបងតាជួយទុកទៀតអូតលើកសិនលើកចេញសិនបាទបងជួយលើកបន្តិចសិនមកអូខេបងដោះលេខអស់ហើយអូមកទ្រីបនេះរៀងធ្ងន់តិចហើយដល់ក តោខ្ញុំបាទចាំបងតោខ្ញុំដល់កហើយមក trip នេះ ចេះថាលាក់អើយនេះលាក់ទេអឺនេះជាឧបសគ្គមិនដឹងថាទីប្រហែលទេដែលយើងបានឆ្លងកាត់ហើយមូលហេតុដែលយើងបដើនេះគឺដោយសារតែសងខាងគឺជ្រៅហើយខាងមុខនេះគឺអាយើងបដើនេះចំឡៃម៉ូតូនេះគឺវាទួលអញ្ចឹងយើងអាចជិះបានទេយើងមានតែបដើបាទបើថាយើងជិះអាគារនោះគឺដឹងតែលិចអូជួយលិចឯងធ្លាក់ឯងអញ្ចឹងដើម្បីសុវត្ថិភាពគឺយើងបណ្ដើ លន់ណាចឹងអូបង បាទ យន្តនេះ ចយបូលីទៀតដល់ក៏យន្តណាទៀតណាអានេះវាចោតតែវាស្រួលជិះជាអាមិញឯងអាមិញថ្មវ៉ា10ម៉ែត្រ ចឹង មកបាត់មកវឹងមកហ្នឹង លោកគ្រូមកមុនគេមិនអត់ឃើញ អរខ្ញុំហេ បាទ ខ្ញុំមុនគេ អើបាយមុនគេវិញ មុនហើយបានគ្រូគោះហើយបានមេហ្នឹងណា អឺអូយ វាវារត់វាលួនវាជង្គង់វាអល់ទៅរហូត ហ្នឹងវាផ្អើលលេងម៉ូតូយើងច្រើនលេងម៉ូតូយើងច្រើន បើទៅអាខាងនោះអានោះដេកយាមនុស្សវិញណា ខាងណា សម្រី យាមរឿងមិន យាមយើងដេកយ៉ាងនោះវាដេកក្បែរយើងយ៉ាងនេះ ចុយ អឺ តើបងតោះទៅមើលអាដានក្រុមនេះមើល ចោះណា មើលបាទចោលទៅចោលទៅមើលអាដានក្រុមនេះមើលអីយ នឹងណា អូអីវ៉ាន់ត្រាក់រៀបមិនចិត្ត អូតំណាក់តំណាក់មិញខ្ញុំឃើញតំណាក់គេមួយតាបង នេះនេះនេះ ហ្នឹងហើយ ហ្នឹងនេះឥឡូវដល់ជ្រៃយកដាក់លោកលេងដើមជ្រៃយ៉ាងនេះដាក់អមដើមជ្រៃយ៉ាងនេះ បាទ កាលណាមិនចូលពីលើកបានដើមជ្រៃ អញ្ចឹងហ៎ បាទ អូ ណាវាមួយយប់អីចឹងណា បាទ ហើយបើខ្ញុំភ័យបើថ្មី មិនចេះហ្មងវាឆ្លងពីនេះមកបងហ៎វាឆ្លងពីនេះហ៎អូនេះ នេះ អូវាលេងនេះហ៎ នេះនេះ អូនេះដានឡើងទក់ហ្មងផ្លូវវាឡើងទៅហ៎មិញពួកខ្ញុំជិះមកពីខាងនោះមក អូណាមកណា អូនេះវាចុះទៅលើនេះ មកមកហ្នឹង ចុះឡើង ឡើងចុះនេះឡើងមិនមួយទេបងមក អានេះទូចពណ៌ទូចទូចទូចវាដាន មិញវាផ្អើលឡើងទៅតាមហ្នឹងបងណា បាទ អូយ៉ា ទៅដើរចូលក្នុងទៀត អត់ទេមិនចូលទេ នេះមើលដាន នេះដានវាលេងមិញនេះវាចុះមកតាមនេះមិញនេះដានឡើងទក់ បីអូបី ឡើងទក់ហ្មង បាទបើផ្លូវលីនេះមួយនេះមួយនេះ ទៅបាយទៅយកអាចវាណាមិញ នេះនេះនេះ មកដុំហ្នឹង បាទនេះ មិនបើថាពីរដុំណាដុំទៀត ជិះនោះ ណាអូនេះបែកឡើងវល់នោះ វាវល់ អូនេះទៅអាចវានេះអូថ្មីចេះរួយទៅមហោមទៀតនេះអូ finally យើងមកដល់គោលដៅសម្រាប់ហើយយើងធ្វើដំណើរតាំងពីម៉ោង8ព្រឹកតាំងពីម៉ោង8ព្រឹករហូតឥឡូវនេះគឺម៉ោង4:56នាទីម៉ោង7:05ហើយអញ្ចឹងមួយថ្ងៃនេះគឺយើងជិះម៉ូតូរហូតទីបំផុតគឺយើងមកដល់កន្លែងគេងហើយជិះម៉ូតូតាំងម៉ោងប៉ុន្មាន ម៉ោង7ព្រឹក ឥឡូវយើងមកដល់គោលដៅគឺម៉ោង5អូមួយថ្ងៃនេះគឺជិះម៉ូតូរហូតតាំងពីស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺភូមិសំរោងរហូតយើងឆ្លង ដល់ ទឹកដីចូលទឹកដីពោធិ៍សាត់ឥឡូវនេះគឺយើងកំពុងតែនៅទឹកដីពោធិ៍សាត់ហើយបើយើងបន្តទៅមុខទៀតគឺយើងនឹងចេញទៅដល់ទីរួមស្រុកក្រវាញទីរួមស្រុកភ្នំក្រវាញតែយើងអត់មានគោលដៅត្រូវទៅហ្នឹងទេគោលដៅរបស់យើងគឺមកត្រឹមនេះដើម្បីឡើងទៅក្នុងស្រល់នៅខាងក្រោយខ្នងខ្ញុំហើយនេះជាកន្លែងដែលយើងគេងអូ the best មួយថ្ងៃនេះគឺជិះម៉ូតូរហូតអ្វីដែលពិសេសគឺចិត្តដល់គោលដៅមិញគឺឃើញច្បាស់ហ្មង ប្រក់ណា